ងួនត្រជាទី5ទំពះព្រះខែទី1បាទចាប់ពីថ្ងៃទី1ដល់ថ្ងៃទី15បួនកញ្ញាឆ្នាំ2013បញ្ចុះតម្លៃ12%សម្រាប់ការជៀវចាប់ពី2ប្រអប់ធំឡើងទៅដែលក្នុង1ប្រអប់ធំមាននំចំនួន4បាទឥឡូវនេះសូមតាមដានទស្សនាការប្រកួតរវាងសែនរ៉ាឌីបង្គោលក្រហមនិងហាន់ស៊ីកឆរតនៈឆៃកីឡាករថៃបង្គោលខៀវការប្រកួតនេះបើសិនសែនរ៉ាឌីផ្ដួលគូប្រកួតឲ្យសន្លប់នៅក្នុងទឹកណាក៏ដោយ នោះលោកជឿងថេងមេបញ្ជាការផ្នែកសឹករងអរ៉ាល់និងឧបត្ថម្ភចំនួន20ដុល្លារជាមួយគ្នានេះលោកបណ្ឌិតតាំងណាំស្រុនដែលបានប្រកាសថាបើសែនរ៉ាឌីផ្ដួលគូប្រកួតឲ្យស្នៀតពិសេសដូចជាទាត់កាប់ចានជង្គង់ហោះនាវត្តកន្ទុយជាដើមនោះលោកនឹងឧបត្ថម្ភចំនួន100,000រៀលផងដែរ បាទហើយបើសិនជាសានរ៉ាឌីឆ្នាំកីឡាករបរទេសនោះលោកគ្រូលីប៊ុនដិតគ្រូបសំណាមអសុទ្ធបរានសញ្ញាក្លាក់មុំនិងឧបត្ថម្ភសានរ៉ាឌីនៅទឹកប្រាក់10,000រៀលឆ្លៀតនៅក្នុងឱកាសពិធីខ្ញុំបាទក៏សូមជម្រាបជូនដល់លោកអ្នកនាងដែលមានបញ្ហាសុខភាពសូមអញ្ជើញទៅក្រុមហ៊ុនសេលីនសម្បត្តិដែលមានអាហារបំពន់សុខភាពនាំចូលផ្នែកមកពីសហរដ្ឋអាមេរិកដែលមានដូចជាអាហារកោសិកាសេលហ្វូតបាទសារ៉ាយសមុទ្រស្ពីរូលីណា
ลูกในนี้อันเชิงเตะเตะเล็กใบบุญเพลปีรอยดับปรำปีมือได้หรือมวยกับลูกในนี้ตุ้งสับแต่กันเลยโซนกลางสับปรำปีปีรอยปีปรำปีบุญดองบาดไอ้เลยตามอันเทศนาการประกวดบาดตัดตีมวยในลอยที่บรรดามือเตะกีฬากอแต่ปีแพ้ด้วยเกียร์กระดายมือซึ่งตั้งปีตัดตีมวยบาดกอดประดูคดีเตะวิ่งเตะหมอกมาเหม็นแซนดาดีดูกลอยหมอกกอดประดูฮันซิกชอรัตนชัยเอาประดูวิ่งบรรดามามันเกี่ยวทุนโทรประมาณได้โปรตัดตีมวยไอ้เรื่องนี้มาจอบเอาไปในจอบหายรังโดยคณีมาแสนระดีซักซอกใช่ไอ้กีฬากอไทยมามือเตยเฮียงมาสบอลถนอมติดมันแต่มันปัญหาเต้มามือเตยแสนระดีเรียงขบูเชียงมันติดเองไอ้มันแต่สดาวงเชียงนะกีฬากอไทยเตี๊ยบเชียงมันติดมันแต่หมอมผสมจุลีพันธ์โลกแรงสนในไอตูยโอนบาดในสนากาขัดตะเก้าบาดได้บานอุปถัมภ์แซนดีในแต่ประจุนวน50ดอลลาร์ของได้สมแทนมาคุณจำนายลูกลิ้วสำนักประธานมันตีอภิวัตจุนนบดขัดตะเก้ากับบานอุปถัมภ์แซนดีในแต่ประ50ดอลลาร์ลูกเฮงสำนักชายกรมสลาดมงริชนีพนมเปิงกับบานอุปถัมภ์แซนดีในแต่ประ50ดอลลาร์สมแทนมาคุณบาดในปีนี้ยมเชื่อทาบองโอนแต่กับพงศ์ดัจฉนาเนื้อตามตีจุนบอลพิเศษบองโอนเนื้อคุ้มกลางเจงนะในแปลงเลียนคุ้มเปรย์สังคุ้มตัวเลยคุ้มเฉพาะคุ้มเปรย์บางไอจะดาวมากับพงศ์ดัจฉนาพุทธากูนี่เจ้ากูพิเศษพ้องมาไซรัสดีเจ้าซูเปอร์สตาร์จังที่ประกอบเจ้าตามนั้นดัจฉนาซึ่งแต่มันเห็นเปรย์เลยกันได้อะไรนี่ไซรัสดีกับพงศ์แต่บางฮันปีพิบปนประสบระบบล้วนเกี่ยวมวยนั่งกีฬากอไทยฮันซิกชอรัตนชัยบาดซ้อนฮันซิกบาดปรากรณ์ได้ช่วยจำตีมุกแซนดีมวยได้บาดจับตักตีมวยนอมชุนลูกเนี่ยดอยนากาเวิร์บาดไอ้เรื่องนี้การประกวดบาดระเวียงแซนดีตักตีมวยมันไม่เหมือนรูปเพียบยืดบาดคือจะการสำรับสำรังรูปเพียบระบบลูกโตเวียสนาบาดคือล้อแมนเทนไอ้ยังมือเตอร์การประกวดยังปันประสบระบบกีฬาก็คือบังฮันตามระยะการสำรับสำนักรูปเพียบในแต่มาดองประเภทไต่ปลาหนึ่งเพื่อจะแจกการมุกเทียบหนึ่งมันกระทายสำหรับกมาตั้งตีปีบานบรรทอนตะเตียนแซนดี้มังกรกระห้องพัชโจแต่มาดองบัตฮันซิกเติมแต่ตั้งตีปีเต้บ่าบรรทัดโจตั้งตีปีคือกระดาษมันสั้นแต่มาดองมาฮันซิกเปล่าเหมือนไก่ช่วยบ่าทวีไอแซนดี้พงะก้อยบรรทัดแต่บรรทัดแซนดี้กับปุ่งแต่สำรับโจมันเรียทอยได้ป่ะโจลให้จังกุ้งเอาจอบประดูลบรรดูลได้ป่ะเรื่องด้วยเครียดมวยจึงระบาดแซนดาดีฮันซิกคือจิมันทอมาดาได้ป่ะแทนที่ตัวขมายมันแสดงเลยตื่นป่ะตกใจก็โยยมวยได้มวยได้จังที่มุกป่ะแซนดาดีกับปุ้งแต่ป่ะสำรับโรคอาการจะไปจังกุ้งป่ะหันยากันหน้าลูกตักไล่ป่ะสมจุลีพาโลบุระสนายไอตูยโอนนิสนาคาโกปีขัดแต่ก้าวปานอุปถัมภ์แซนดาดีแต่ประห้าสิบดอลลาร์มาสมคันบอกคุณป่ะจำนายลูกเฮงโซนาบาดใจกรมสลาดมงริจินีปนมเป็งอุปถัมภ์ซาดี50ดอลลาร์บาทสมสลามงคลบาดแซนดาดีกับปุ้งแต่สำรักโจ้เลยบาดสำรักโจ้เอาจบจุกงจุกงจุกงระบาดแซนดาดีแซนดาดีฮันซิกกระซองวิ่งมวยมวยได้บาดเลยเล่นคืนนี้เราคืนไอ้ใบหน้ากระดาษเตี้ยเนี่ยบาดกันนับได้ช่วยสนามระบาดฮันซิกแซนดาดีสำ
ប្រើកែងជង្គង់អោគ្នាជាប់ជង្គង់របស់សែនរ៉ាឌីជង្គង់ហាន់ស៊ិចជង្គង់សែនរ៉ាឌីបាទរកឱកាសប្រើជង្គង់ជង្គង់លោកទឹកឡៃបាទកំពុងតែសម្លឹងមើលកីឡាករទាំងពីរញែកចេញពីគ្នាឲ្យបន្តអីយ៉ាយ៉ាងម៉េចហើយហើយបាទហើយគេបន្តការប្រកួតទៀតសិនបាទសែនរ៉ាឌីសម្រុកចូលហើយចូលទៀតមួយជើងរបស់ហាន់ស៊ិចសែនរ៉ាឌីចូលប្រើជង្គង់ជង្គង់កែងជង្គង់ពីពុតជារឹងមាំដូចគ្នាមិនងាយនឹងគួរទុនជ្រៀងនោះទេអាចង្គង់របស់សែនដាឌីអោបជាប់អាញាកណ្ដាលលោកទឹកឡៃបាញ៉េកឲ្យចូលកណ្ដាលបន្តការប្រកួតសាជាថ្មីបន្តការប្រកួតទៀតហើយសែនដាឌីចូលចូលកែងកែងទៅគង់ជុកគង់បាញ៉េកចេញពីគ្នាដល់ខ្លួនឯងមួយកែងមួយដៃអាយ៉ាផ្ញើក្រោយសែនដាឌីចូលទៀតហើយវិញហើយម៉ាស៊ីនដាក់ទឹកទី2នេះតែម្ដងមួយជុកមួយកែងអាយ៉ាឃើញថាក៏មិនខំជាងលោកជាងខ្លួនហាន់ស៊ិកនៅពេលដែលឃើញសែនដាឌីខិតចូលគៀកមែនទែនហាន់ស៊ិកមានអារម្មណ៍ថាហាក់បីដូចជាដកឃ្លាពីព្រោះថាសែនដាឌីនៅពេលដែលគៀកចូលខ្លាំងគឺក្បិចរបស់សែនដាឌីគឺអស្ចារ្យមែនទែនបាទមួយតែឯងមិនបានហើយណាបែកហើយតែមិនទៅបាទបែកកន្លែងណាជាងខ្លួនទៀតបាទមួយកែងខាងឆ្នាំរបស់សែនដាឌីតែមិនទៅហើយទីដល់ហើយបាទចប់ទី2ទៅហើយសែនដាឌីហៅប្រទេសខ្មាំងសូមថ្លែងអំណរគុណចំពោះអាយដាមបណ្ឌិតសុភីចាសុខអានឧបនាយករដ្ឋមន្ត្រីរដ្ឋមន្ត្រីទទួលបន្ទុកទីស្តីការគណៈរដ្ឋមន្ត្រីដែលបានធ្វើការឧបត្ថម្ភដល់កីឡាករសែនរ៉ាឌីហៅប្រទេសខ្មែរនៅទឹកប្រាក់100ដុល្លារបាទសូមអបអរសាទរកីឡាករគាត់តែជាគូពិសេសហើយបើសិនជាលោកអ្នកនាងបាទមានចំណាប់អារម្មណ៍អញ្ជើញចូលរួមទស្សនាដោយសេរីនិរិយរាយនៅស្ទូឌីយោទូរទស្សន៍អប្សរាប្រិយ1បាទបាទឥឡូវតាមដានទស្សនាការប្រកួតទឹកទី3បាទសែនរ៉ាឌីសម្រុកចូលទៀតហើយមួយជើងទាត់មួយតាគង្គងរបស់សែនរ៉ាឌីបាទហាន់ស៊ិចក៏អញ្ញាកណាខាន់បាទទាញឲ្យចូលកណ្ដាលបាទបន្តការប្រកួតបាទសែនរ៉ាឌីសម្រុកចូលទាត់ជើងមួយឆ្វេងកែងទៀតបាទមួយជើងកែងបាទសងវិញហាន់ស៊ិចក៏សងវិញដែរសងទៅសងមកមួយជើងសែនរ៉ាឌីនៅតែសម្រុកចូលចូលកែងរបស់សាន់ស៊ិចបាទសែនរ៉ាឌីទាត់ជើងឆ្វេងធាក់ជើងឆ្វេងមួយកែងជង្គង់ជង្គង់អោបគ្នាជាប់ហើយបាទជង្គង់ជង្គង់មកបើសិនជាសែនរ៉ាឌីព្រួលគូប្រកួតឲ្យសន្លប់ទៅក្នុងទឹកណាក៏ដោយលោកជើងភេងនៃបញ្ជាការផ្នែកសឹករងអរ៉ាល់នឹងឧបត្ថម្ភ20ដុល្លារជាមួយគ្នានេះលោកបណ្ឌិតតាំងណាំស៊ុននឹងឧបត្ថម្ភចំនួន100,000រៀលផងដែរឥឡូវនេះការប្រកួតកំពុងតែក្តៅម៉ាស៊ីនមែនទែនណាសែនរ៉ាឌីសម្រុកចូលប្រើកណ្ដាប់ដៃជួយស្ដាំជង្គង់ជង្គង់ជួយអាយ៉ាសាន់ស៊ិចសងវិញជង្គង់របស់សែនរ៉ាឌីមួយជង្គង់បាទអញ្ញាកណ្ដាលគាត់ដូចខ្ញុំបាទជម្រាបជូនលោកជើងជួនហាន់ស៊ិចលោកគាត់មានការព្រួយបារម្ភណាស់នៅពេលដែលសែនរ៉ាឌីចូលមកគៀកបាទបើសិនជានៅឆ្ងាយបន្តិចគេថាហាន់ស៊ិចមានឱកាសវាយបោទៅលើសែនរ៉ាឌីវិញក៏ប៉ុន្តែបើសិនជាចូលគៀកដូច្នេះបាទសែនរ៉ាឌីមានឱកាសវាយទាំងកែងទាំងជង្គង់បាទទៅលើហាន់ស៊ិចយ៉ាងដំណំបំផុតបាទខាវឆ្វេងអោបគ្នាជាប់បាទអញ្ញាកណ្ដាលញែកបសុមជារដ្ឋាសានាឌីគឺជាកីឡាករឆ្នើមរបស់ប្រជាជាតិកម្ពុជាគឺជាកីឡាករឯកក្នុងកម្មវិធីរបស់យើងថ្ងៃនេះក៏ដូចជាសម្រាប់ថ្ងៃទី28ខែកញ្ញានៅខែក្រោយបាទលោកនាងនៅបានឃើញសានាឌីបាទហើយមកទេខ្មៅឃើញទេបាទលោកនាងឃើញទេគឺថាអមាញ់មិញនេះនៅពេលដែលចូលទៅគៀកសានាឌីមានឱកាសបាទវាយកែងទៅលើគូប្រកួតបានយ៉ាងច្រើនបំផុតកែងមួយជើងទៀតលើកជង្គង់ស្ដាំឆ្វេងស្ដាំឆ្វេងអញ្ញាកណ្ដាលញែកអសុំជឿថាលោកគ្រូលីមមុតក៏កំពុងតែពេញចិត្តជាមួយនឹងការប្រកួតកម្មវិធីកីឡាដាររបស់យើងបាទហើយបាទឧបកម្មកីឡាករកម្ពុជាបើសិនជាជាគូបរទេសនៅតែក្នុង100,000រៀលក្នុងអ្នកបាទកែងជង្គង់ទៅវិញទៅមកយ៉ាងម៉េចទៅហើយហាន់ស៊ិចក៏ហើយជង្គង់សារ៉ាឌីជង្គង់ឆ្វេងញប់សំខាន់ជាអោគ្នាជាប់អញ្ញាកណ្ដាលញែកអសុំជឿថាសានាឌីគឺជាកីឡាករមួយរូបដែលមិនដែលស្គាល់ពាក្យថាចាញ់នោះទេមួយដៃស្ដាំហាន់ស៊ិចយ៉ាងមិនដែរហាន់ស៊ិចដកថយគាត់មួយដៃស្ដាំទៀតទៀតហាន់ស៊ិចដូចជាលេងតហើយបានហាន់ស៊ិចបន្តហាន់ស៊ិចបន្តទេសានាឌីបានចុះថប់យកអោបគ្នាជាប់
អញ្ញាក៏ដល់កំពុងតែពិនិត្យមើលចប់ទឹកទី3កោសិកាសិលហ្វូតសារ៉ៃសមុទ្រស្ពីរូលីណាមកសាបផ្សះក្រពះពូវៀនអូគនិកផ្លាស់សូមអញ្ជើញទូរស័ព្ទទៅកាន់លេខ0977338774ដងបាទបាទឥឡូវតាមអធិស្ឋានការប្រកួតបាទទឹកទី3ដល់ហើយបាទអញ្ញាមិនរបូតបាទរបូតខ្សែចងបាទយ៉ាងមិនតែហើយរបូតខ្សែគាត់ទៀតបាទសម្រួលបន្តិចសិនបាទសូមបញ្ជាក់ថាបាទជ្រើសនៅក្នុងឱកាសនេះខ្ញុំបាទក៏សូមថ្លែងអំណរគុណយ៉ាងជ្រាលជ្រៅចំពោះឯកឧត្តមសិមវិសុទ្ធអគ្គនាយកស្ថានីយ៍វិទ្យុនងទ្រទូអប្សរាដែលបានឧបត្ថម្ភដល់កីឡាករសានាឌីនៅទឹកប្រាក់បាទ50ដុល្លារអាមេរិកដែរបាទក៏សូមថ្លែងអំណរគុណយ៉ាងជ្រាលជ្រៅបាទនៅក្នុងឱកាសនេះឯកឧត្តមឧបនាយករដ្ឋមន្ត្រីសុកអានក៏បានឧបត្ថម្ភសានាឌី100ដុល្លារផងដែរបាទឥឡូវនេះបន្តការប្រកួតទៀតបាទសានាឌីនៅតែចំកាត់ចំហជាប់មួយទួចទាត់មួយជើងអោបជាប់ផ្ដួលសានាឌីបាទតែអត់អីទេបាទអាញាកណាបន្តការប្រកួតទៀតបាទសែនរ៉ាឌីកុំប្រហែសបាទព្រោះកីឡាករថៃក៏មិនធម្មតាទេបាទសម្រុកចូលហើយចូលធាក់អោបជាប់ជង្គង់មិនឲ្យព្រាត់ចូលទៀតតែអត់បញ្ហាបាទសែនរ៉ាឌីចេះតែជ្រុលខ្លួនបាទសម្រុកខ្លាំងពេកបាទមួយជើងធាក់របស់ហាន់សិចក៏ច្រឡោធាក់ជើងឆ្វេងកងវិញអោបជង្គង់អោបជាប់ទឹកអាញាកណាចាប់បាទញែកហើយបន្តការប្រកួតជាថ្មីអាសែនណាឌីសម្រុកចូលទៀតកែរបស់សែនណាឌីមួយកែងជឿជើងរបស់ហាន់សិចសងវិញកែងសែនកែងសែនណាឌីទៀតហើយព្រះជាប់ជង្គង់បាទសែនណាឌីបាទផ្ដួលគូប្រកួតឲ្យសន្លប់បាទលោកជើងថេងឧបត្ថម្ភ20ដុល្លារជាមួយគ្នានេះលោកតេតាំងណាំគុណក៏ឧបត្ថម្ភ10000រៀលផងដែរបាទឥឡូវនេះបាទសែនរ៉ាឌីជង្គង់អាយ៉ាកណាបាទជាប់គ្នាយូពេកយកចេញពីគ្នាយ៉ាងមកឯងបាទហាន់សិចមានបែកហើយឥឡូវឲ្យគ្រូពេទ្យបាទពិនិត្យមើលមុខរបួសបន្តិចសិនសម្រួលសិនតើអាចយ៉ាងម៉េចបាទមានឈាមបាទយ៉ាងម៉េចទៅហើយទោះជាយ៉ាងណាបាទយើងមើលចាំមើលសិនតែអត់អីឈាមតិចដែរគាត់តែមានស្នាមរបួសបាទនេះគឺជាថ្មីដៃរបស់superstar របស់យើងគឺកីឡាករសែនរ៉ាឌីដែលមានប្រវត្តិមិនធ្លាប់ចាញ់នៅក្នុងការប្រកួតនៅក្នុងស្រុករបស់យើងទេលើកលែងតែចាញ់តែគួតប្រកួតនៅក្រៅប្រទេសបាទដែលមានប្រវត្តិចាញ់នៅសូមបញ្ជាក់ថាខែក្រោយសែនរ៉ាឌីនឹងជួបសងកីឡាករជប៉ុនស៊ូគីម្ដងទៀតបាទដែលធ្លាប់ផ្ដួលធ្វើបង្កនៅស្នាមរបួសនៅលើកីឡាករសែនរ៉ាឌីឥឡូវបន្តតាមការប្រកួតទៀតហើយបាទសែនរ៉ាឌីមួយជើងរបស់សែនរ៉ាឌីប៉ុន្តែហាន់សិចក៏សងដោយចំណាប់ដៃឆ្វេងមួយដៃទៀតរបស់ហាន់សិចមួយដៃទៀតរបស់ហាន់សិចបាទសែនរ៉ាឌីចូលទាត់ហើយទាត់ទៀតកែរបស់ហាន់សិចសែនរ៉ាឌីក៏ចូលបាទចប់ទឹកទី4បាទហាន់សិចកែងតួនតួនតែម្ដងសានាឌីធ្វើឲ្យសង្វៀនក៏ក្រើកមែនមកសម្បាថ្ងៃនេះក៏ប៉ុន្តែយើងក៏សរសើរហាន់សិចដែរគឺជាកីឡាករឆ្លងមកពីឆ្លងដែនមកពីឯកឧត្តមឧបនាយករដ្ឋមន្ត្រីសុកអានដែលបានឧបត្ថម្ភដល់កីឡាករសានាឌី100ដុល្លារឯកឧត្តមសៀនវិសុទ្ធអគ្គនាយកស្ថានីយ៍វិទ្យុនៅទូរទស្សន៍អប្សរាឧបត្ថម្ភសានាឌី50ដុល្លារបាទប្រកួតបាទបន្តគ្លីនៅក្នុងកាលពេលនេះបើសិនជាលោកនាងត្រូវការចំណីសត្វដែលមានគុណភាពល្អគឺក្រុមហ៊ុន Dehus លោកនាងទូរស័ព្ទទៅកាន់លេខ023 63 13 83ដងក្រុមហ៊ុនសេលីនសម្បត្តិគឺជាក្រុមហ៊ុននាំចូលនៅអាហារបំពន់សុខភាពដែលមានគុណភាពពិសេសមកពីសហរដ្ឋអាមេរិកដែលមានដូចជាអាហារកោសិកាសេលហ្វូតសារ៉ៃសមុទ្រស្ពីរូលីណាបសាផ្សះគ្រប់ពេលគឺមានអូគនីផ្លាស់លោកនាងទូរស័ព្ទទៅកាន់លេខ011 012 016 82 53 83បាទឥឡូវតាមដានទស្សនាការប្រកួតទឹកទី5បាទរវាងសែនរ៉ាឌីជាទឹកចុងក្រោយជាមួយនឹងហាន់សិចឆរតនឆៃបាទនៅក្នុងការប្រកួតនេះបាទសែនរ៉ាឌីផ្ដួលគូប្រកួតឲ្យសន្លប់លោកជើងថេងមានបញ្ជាការផ្នែកសឹករងរ៉ាល់និងឧបត្ថម្ភ20ដុល្លារលោកបណ្ឌិតតាំងណាំស្រុនថាបាទសែនរ៉ាឌីឲ្យសន្លប់ដោយស្នៀតពិសេសបាទដូច5ចំណុចដែលលោកបានលើកនោះគឺនឹងឧបត្ថម្ភចំនួន100,000រៀលបាទហើយSeven Star គឺជាហាងលក់ទូរស័ព្ទដៃទំនើបទំនើបដូចជា iPhone Samsung គ្រប់ផលិតផលនិងគ្រឿងបន្លាស់របស់ iPhone និង Samsung មានលក់នៅហាងទូរស័ព្ទដៃ Seven Star លោកនាងអញ្ជើញទូរស័ព្ទទៅកាន់លេខ016 017 7 89 63ដង088 94ដង036បាទហងនេះសេវាការងារ
របស់លោកបណ្ឌិតតាំងណាំស្រុនក៏បង្បើកកំពុងតែបើកបម្រើសេវាអប់រំបណ្ដុះបណ្ដាលធនធានមនុស្សឲ្យចេះធ្វើការនិងស្វែងរកការងារជូនដល់បងប្អូនយុវជនដែលទើបនឹងបញ្ចប់ការសិក្សាហើយមិនទាន់មានការងារធ្វើនិងមិនទាន់មានបទពិសោធន៍ផងដែរហើយការបណ្ដុះបណ្ដាលនេះមិនគិតថ្លៃទេបាទតែមានអាស័យដ្ឋាននៅពេទ្យថ្មីហងនេះនៅនឹងកែង DN មកស្ទប់ DN តែម្ដងបាទឥឡូវនេះតាមដានការប្រកួតទឹកទី5ដែលជាទឹកចុងក្រោយរបស់សែនដាឌីជាមួយនឹងហាន់សិកឆរតនាឆៃបាទមើលទៅទឹកទី5ហាក់ដូចជារៀងថយបាទថយដៃថយកម្ដៅបាទថយកម្ដៅរៀងខ្លួនបាទការពីទឹកទី2ទី3គឺក្តៅម៉ាស៊ីនទឹកទី5រៀងបាទថយមួយកម្ដៅតិចបន្តែទោះជាយ៉ាងណាបាទកីឡាករទាំងពីរនៅតែមានឆន្ទៈមោះមុតក្នុងការប្រកួតនៅឡើយទេបាទឥឡូវនេះតាមការទស្សនាទាំងអស់គ្នាសែនរ៉ាឌីនៅតែសម្លឹងមិនហ៊ានដាក់ភ្នែកចំពោះឆរតនឆៃសហានសិកបាទនិយាយចូលតាត់ដែរតាត់បង្ហើតិចបាទអញ្ញាកណ្ដាលបញ្ជាឲ្យបន្តការប្រកួតបាទធាក់ស្រាលស្រាលលក្ខបាទកីឡាករបើសិនជាឡើងទៅដល់សង្វៀនហើយគឺថាត្រូវតែប្រកួតមិនចឹងណាបាទបាទអត់ប្រកួតគឺអញ្ញាបើអត់ប្រកួតមិនអាចឡើងលើសង្វៀនបានទេអញ្ញាគឺបញ្ជាឲ្យប្រកួតតែអញ្ញាកណ្ដាលបញ្ជាឲ្យប្រកួតចឹងមានន័យថាឲ្យអត់សកម្មភាពតែ1នាទីឬកន្លះនាទីគឺអញ្ញាកណ្ដាលបញ្ឈប់ការប្រកួតតែម្ដងតែនៅពេលនេះឃើញថាมันមានការអខានសកម្មភាពរបស់គាត់ទេគឺនៅតែបន្តមកការប្រកួតរហូតទេសូមជម្រាបថាទឹកទី5គឺជាទឹកបញ្ចប់នៃគូពិសេសសានដាឌីនិងកីឡាករហាន់សិកបាទហាន់សិកគឺជាកីឡាករបាទជើងខ្លាំងមួយរូបដែរមកពីប្រទេសថៃសានដាឌីគឺជាកីឡាករមួយរូបដែរហើយទឹកទី5នេះមិនទាន់ដឹងថាតើយ៉ាងណានោះទេពីព្រោះថាហាក់បីដូចជារៀងធ្លាក់ដៃបន្តិចចប់ទឹកទី5បាទហើយនេះចាំមើលលទ្ធផលគោលក្រហមបងសានដាឌីជាកីឡាករថៃដោយឈរីសំទោហាន់សិកឆរតនាឆៃដោយពិន្ទុបាទ